បាទសូមស្វាគមន៍បងប្អូនសាជាថ្មីវីដេអូនេះយើងនឹងបន្តពីវីដេអូមុនក្នុងការបង្កើតធ្មេញនៅក្នុងកម្មវិធី Blender អញ្ចឹងយើងចាប់ផ្ដើមទៅបើក Blender យើងមកអញ្ចឹងបងប្អូនសូមទៅបើក file ដែលបងប្អូនបាន save ទុកបាទវីដេអូមុនយើងបានធ្វើធ្មេញបាន2គ្រាប់ហើយចាញ់ធ្មេញនេះមួយចំហៀងណាបាទអញ្ចឹងជាដំបូងខ្ញុំនឹងសូមធ្វើការទៅលើចាញ់ធ្មេញនេះដើម្បី mirror វាណាបាទអូខេអញ្ចឹងយើងចាប់ដើមចុច left click select ទៅលើរូបចាញ់ធ្មេញហ្នឹងមកតបមកបងប្អូនទៅយក modify ហើយយើង add modify យក generate ហើយនឹង mirror បាទដល់ពេលដល់ចំណុចនេះបងប្អូនឃើញថាវាបាន mirror ទៅមួយចំហៀងទៀតហើយអញ្ចឹងយើងធ្វើការចាប់ទាញ option mirror នេះឡើងទៅខាងលើបាទដើម្បីឲ្យវាមានភាព smooth នៅកន្លែងមុខដំណរបស់វានេះបាទអូខេជាបន្តយើងចាប់ផ្ដើមធ្វើទៅលើធ្មេញយើងម្ដងបាទអូខេជាដំបូងខ្ញុំធ្វើការដាក់ screen cascade ទៅលើកញ្ចក់កុំព្យូទ័រនៅខាងឆ្វេងបងប្អូនអាចមើលបានបាទជាបន្តយើងនឹងធ្វើការទៅលើធ្មេញបន្តទៀតអញ្ចឹងយើងចុច private key ហើយយើងយក top មកបាទត្រង់ចំណុចនេះយើងធ្វើការ rotate វាបន្តិចទៅព្រោះវាអត់ត្រង់ទៅតាមចាញ់ធ្មេញអញ្ចឹងបងប្អូនចុច on ដើម្បី rotate វាបន្តិចបាទជំហានបន្តយើងត្រូវ duplicate ឬក៏គេហៅថា copy ធ្មេញនេះដើម្បីបន្តទៀតអញ្ចឹងយើងចុច shift D មកដើម្បី duplicate វាហើយយើងចុចអក្សរ on ដើម្បី rotation ចុច G ដើម្បី move តិចមកអូខេឥឡូវយើងមកមើលខាងមុខខ្ញុំឃើញថាវាអាចទទួលយកបានបាទអញ្ចឹងដល់ចំណុចនេះយើងធ្វើការកែប្រែទៅលើធ្មេញនេះបន្តិចបាទអញ្ចឹងយើងចុចtab មកបាទអូខេត្រង់ចំណុចនេះយើង select ទៅលើ vertex ហើយយើងចុច G ដើម្បី move ឡើងតិចទៅបាទនេះ move ឡើងតិចខាងនេះយើងធ្វើឲ្យវាចុះតិចម្ដងបាទនេះយើងអាចទទួលយកបានណាបាទតែឥឡូវយើងបន្តមកទៀតវាងាយទេដោយសារតែយើងបានបង្កើតវារួចមកហើយបាទអញ្ចឹងយើងចុច shift D ដើម្បី duplicate មួយទៀតមកចុច on ដើម្បី rotationមើលខាងមុខឃើញថាវាស្មើគ្នាហើយអូខេតមកទៀតយើងចុច private key ហើយយើង top ខាងលើមកហើយបងប្អូនអាចចុច shift D ដើម្បី duplicate មកបាទអញ្ចឹងមកដល់ចំណុចនេះបងប្អូនធ្វើការចុច on ដើម្បី rotation ទៅតាម line នៃចាញ់ធ្មេញមក
កែថាប៉ុណ្ណឹងទៅយើងមើលទៅវារៀងសមរម្យដែរអញ្ចឹងណាបាទអាហ្នឹងគឺអាស្រ័យទៅលើបងប្អូនជាអ្នកកែទេកែចង់ឲ្យវាហិចមេតឬក៏រួមមេតតាមអ្វីដែលបងប្អូនត្រូវការទៅឥឡូវយើងចុច tab មកវិញហើយយើងចុច private key ទៅ top ខាងលើហើយយើងចុច shift D ដើម្បី duplicate បាទឥឡូវយើងធ្វើការចុច tab មកមើលសិនមកអូខេអញ្ចឹងតនេះខ្ញុំគិតថាប៉ុណ្ណឹងហើយមើលទៅវាស្អាតដែរអញ្ចឹងណាបាទអូខេបន្តមកទៀតយើងធ្វើការ mirror វាទាំងអស់អញ្ចឹងជំហានដំបូងបងប្អូនធ្វើការអូស select ទៅលើធ្មេញយើងទាំងអស់មកបាទអស់ហើយបន្តមកទៀតយើងធ្វើការចុចAlt ឲ្យជាប់ហើយយើងចូលមក modify តមកយើង add modifier ហើយយក generate mirror អញ្ចឹងយើងមកអាលែងដៃ Alt របស់យើងចុចកន្លែង mirror object នេះមកតម្លាក់មកបងប្អូនអាច scroll ទៅរកនេះគេដាក់ថា curve ឈ្មោះ curve គឺ nerve path បាទយើង select មកលើនឹងមកយើងបានជាថ្មិញហើយបាទបន្តមកបងប្អូនធ្វើការចុចទៅលើចាញថ្មិញបាទហើយយើងចុច G ដើម្បី move ពេលដែលបងប្អូនអូសម៉ៅយើងចេញឬក៏មូអញ្ចឹងយើងឃើញថាធ្មេញរបស់យើងវាអត់មកតាមចាញធ្មេញទេបាទអញ្ចឹងយើងត្រូវធ្វើម៉េចឲ្យធ្មេញនេះមកតាមចាញធ្មេញដើម្បីកុំឲ្យវាមានភាពខុសប្រក្រតីអញ្ចឹងណាអញ្ចឹងយើង right click មកវិញបន្តមកយើងធ្វើការ select ទៅលើធ្មេញទាំងអស់មកហើយយើងចុច shift ឲ្យជាប់ហើយ select ទៅលើចាញ់ធ្មេញយើងត្រូវធ្វើការ transform វាដើម្បីឲ្យនៅពេលដែលយើងធ្វើការចុច move ចាញ់ធ្មេញហ្នឹងគឺវារត់មកតាមអញ្ចឹងណាបាទអញ្ចឹងយើងចាប់ផ្ដើមចុច control P ដើម្បី set parent វាយើងយកពាក្យថា object keeps transform អញ្ចឹងយើងធ្វើការ select ទៅលើចាញ់ថ្មីសាកមើលហើយយើងចុច G ដើម្បី move បាទអញ្ចឹងយើងឃើញថាថ្មីរបស់យើងគឺវារត់ទៅតាមចាញ់ថ្មីហើយអូខេជាជំហានបន្ទាប់យើងចាប់ផ្ដើមធ្វើខាងលើមួយទៀតអញ្ចឹងចំពោះខាងលើយើងមិនអាចធ្វើមួយដូចខាងក្រោមបានទេមែនទេអញ្ចឹងយើងមានខាងក្រោមហើយបងប្អូនអាច copy វាហើយអាចបង្វិលកលាប់វាមកវាធ្វើជាចាញ់ធ្មេញហើយនឹងធ្មេញខាងលើហើយអូខេអញ្ចឹងជំហានបន្ទាប់យើងគួរធ្វើម៉េចយើងចុច private key ហើយ frown មកហើយយើងធ្វើការ select ទៅលើ object ទាំងអស់ហ្នឹងមកបាទបន្ទាប់មកបងប្អូនចុច shift D ដើម្បី duplicate វាមួយមកបាទអញ្ចឹងយើងចុច right click ដើម្បីឲ្យវានៅត្រង់ទ្រាយដើមអញ្ចឹងមកហើយយើងចុច R Y 180ហើយ enter ហេតុអីបានយើងធ្វើអញ្ចឹងពីព្រោះថាទីតាំងធ្មេញឲ្យវានៅស្របគ្នាអញ្ចឹងកុំឲ្យវាឃ្លាតចេញពីទីតាំងដើមរបស់វាណាបាទអញ្ចឹងយើងចុច G Z ដើម្បី move ទៅតាមអាក់បាទអញ្ចឹងយើងគិតថាប៉ុណ្ណាឥឡូវយើងគិតថាប៉ុណ្នេះទៅបាទអញ្ចឹងខាងមុខយើងមើលមកវាចិត្តប៉ះគ្នាមែនទេបាទឥឡូវយើងឲ្យវាប៉ះគ្នាតែម្ដង G Z
យើងចុច private key ហើយ right មកយើងឃើញថាខាងមុខប៉ះគ្នាប៉ុន្តែខាងក្រោយនេះអត់ប៉ះគ្នាទេមែនទេបាទអញ្ចឹងយើងគួរធ្វើម៉េចនេះយើង select ទៅលើថ្មិញខាងថ្គាមចុងគេទៅហើយយើងចុច G Z ដើម្បី move ចុះបន្តិចនេះយើងចុច G Z ហើយយើង move ឡើងបន្តិចមកបន្តមកយើងធ្វើការចុច left click select ទៅលើចាញ់ថ្មិញយើងហ្នឹងបាទហើយយើងចុច tab បាទចុច tab មកយើងឃើញថា select ខាងក្រោមនេះមែនទេបាទអញ្ចឹងយើង left click ទៅលើលំហចេញមកតើមកបងប្អូនចុច Alt ឲ្យជាប់យើង click ទៅលើនេះខ្សែបន្ទាត់តែចុងក្រោយគេហ្នឹងបាទហើយយើងអូសទៅរកface ខាងលើហើយយើងចុចថា grid face ដូច្នេះបងប្អូនអាចទាញម៉ៅយើងមកខាងក្រោមឆ្វេងនេះយើងឃើញថាមាន option មួយគឺគេដាក់ grid fill អញ្ចឹងយើងចុចសញ្ញាព្រួយនឹងមកបាទដល់ចំណុចនេះបងប្អូនធ្វើការចុចសេរីវាសេរីយកប៉ុណ្ណាវាល្អអញ្ចឹងណាអញ្ចឹងអូខេបែបនេះយើងយកបែបនេះមកនេះបាទអញ្ចឹងយើងដាក់ spread នេះខាងលើ3ហើយនឹង offset នេះដក1មកត្រូវហើយបាទអូខេតោះមកយើងធ្វើការចុច tab ទៀត ជំហានបន្ទាប់យើងធ្វើការ extrude ចេញបន្តិចដូចខាងក្រោមមកចុច E ដើម្បី extrude អញ្ចឹងយើងមើលមកខាងក្រោមហ្នឹងឃើញដូចថាវាង load ចេញតែអញ្ចឹងយើងចុច G Y បាទត្រឹមនេះមកវាស្មើគ្នាអូខេអញ្ចឹងយើងធ្វើការចុច tab មកអូខេមកដល់ចំណុចនេះយើងចុច private key ហើយ right ហើយយើងឃើញថាចន្លោះថ្មិញខាងគល់នេះវាអត់ចិត្តហើយខាងមុខវាចិត្តអញ្ចឹងណាអញ្ចឹងយើងគួរធ្វើម៉េចអូខេអញ្ចឹងយើងធ្វើការ select ទៅលើចាញ់ថ្មីនឹង2មកហើយបងប្អូនធ្វើការ apply mirror នេះចោលយើងចូលមក modify ហើយយើងចុច Alt ឲ្យជាប់ហើយយើងចុចសញ្ញាព្រួយចុះមកចូលថា apply អូខេបន្តមកយើងចង់ដឹងថានៅសល់ mirror ឬក៏ខូចខាតទ្រង់ទ្រាយយ៉ាងណាចាប់ផ្ដើមចុច tab ហើយបងប្អូនធ្វើការ select vertex មកខាងមកហើយយើងចុច G ដើម្បី move មើលថាតើវាបាន apply mirror យើងហើយឬនៅអញ្ចឹងយើងមើលមកឃើញថាវាបាន apply ហើយបន្តមកទៀតជំហានបន្ទាប់យើងត្រូវធ្វើការចុច tab បាទ tab ចឹងមកយើង select តែចាញ់ថ្មិញមួយទៅបានហើយយើងធ្វើការចុច private key ហើយ right ហើយយើងចុច tab បាទចុច tab ហើយបងប្អូនចុចយក extrude toggle តោះមកយើង select នេះយើង select ប៉ុណ្ណេះអូខេអញ្ចឹងយើងមកមើលឃើញថាយើង select អស់ណាហើយចុងក្រោយហ្នឹងអូខេជំហានបន្ទាប់យើងធ្វើការ
យក private point នេះដើម្បីឲ្យមកខាងក្រោយនេះបាទអញ្ចឹងយើង select ទាំងហើយដើម្បី add snap មួយអញ្ចឹងយើងអូសមកខាងក្រោមនេះគេដាក់ cursor to select បាទអញ្ចឹងវារត់មកចំចំណុចកណ្ដាលហើយបន្តមកទៀតយើងចាប់ផ្ដើមចុច tab មកវិញហើយយើងយក object នេះក៏បានឬក៏ right click ទៅលើអេក្រង់ហ្នឹងមកហើយយើងដាក់ set origin យើងយកពាក្យថា origin to cursor មកដល់ចំណុចនេះយើងឃើញថា origin point របស់ object របស់យើងមកនៅកណ្ដាលនៃអញ្ចាញថ្មិញហើយយើងចាប់ដើមទៅធ្វើខាងក្រោមមួយទៀតណាបាទខាងក្រោមនេះអញ្ចឹងយើង select ទៅលើខាងក្រោមយើងធ្វើដូចមិញអញ្ចឹងយើងចុច tab ហើយចុច private key ហើយ right ហើយយើងយក extract toggle ដដែលមកហើយយើងធ្វើការ select ទៅលើ vertex ខាងក្រោយហ្នឹងមកបាទអូខេអញ្ចឹងយើងធ្វើដូចមិញអញ្ចឹង shift F 3D to select ចុច tab right click យក set origin to 3D cursor អញ្ចឹងយើងធ្វើការ select បែបហ្នឹងមកឃើញថា origin របស់យើងមកចំណុចកណ្ដាលអូខេអញ្ចឹងយើងចុច private key ហើយទៅ right ដដែលហើយបងប្អូនអាចបិទ extract toggle នេះសិនមកហើយយើងចុច on ដើម្បី rotate បន្តិចមកហើយចុច G ដើម្បី move ឡើង បាទយើងឃើញថាថ្មិញរបស់យើងវាប៉ុណ្ណឹងអាចថាស្អាតហើយអញ្ចឹងយើង select ថ្មិញទាំងអស់យើងធ្វើការចុច scale វាចុច S ដើម្បី scale ចូល អូខេអញ្ចឹងយើងចុច private key ហើយទៅ right ម្ដងហើយយើងចុច G Y ដើម្បីselect នេះទាំងអស់វិញណាបាទតមកទៅ right ចុច G Y អូខេអញ្ចឹងបងប្អូនអាចដូរនេះ look collision location G Yតាមដល់ចំណុចនេះយើងធ្វើការចូលទៅមើលខាងក្នុង អូខេអញ្ចឹងខ្ញុំធ្វើការបញ្ចប់វីដេអូនេះនៅត្រឹមនេះហើយវីដេអូក្រោយយើងនឹងមកធ្វើការបង្កើតជាដាតអញ្ចឹងខ្ញុំក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូមួយនេះបាទជូនពរបងប្អូនសុខភាពល្អសំណាងល្អបាទបាយបាយ